ស្រីស្អាតឆឹងច័ន្ទមនីរស្មីថាស្រួលធ្វើការជាមួយលោកអុកញ៉ាស្រីស្រស់ឆឹងច័ន្ទមនីរស្មីកំពុងតែលេចត្រត់ដែតនៅអាជីពសម្ដែងម៉ូដែលនិងស្ពតមួយចំនួនខណៈដែលថ្មីៗនេះនាងបានចាប់ដៃលោកអុកញ៉ាប្រៀបស្វាត់ជាលោកដំបូងដោយនាងថែមទាំងបានសរសើរតារាកលាក់ស៊ីរូបនេះថាស្រួលធ្វើការជាមួយរៀមច្បងរូបនេះទៀតផង បើទោះបីជាច័ន្ទមនីរស្មីមានអាយុប្អូនលោកប្រៀបស្វាត់ដល់ទៅ25ឆ្នាំក្តីស្រីស្រស់រស្មីវាចាថាខ្ញុំហៅគាត់អុកញ៉ាប្រៀបស្វាត់ថាបងបងហើយគាត់ជើងចាស់អញ្ចឹងលេងអត់អៀនទេគឺលះលះនិយាយទៅបងស្វាត់យើងស្រួលធ្វើការជាមួយគាត់ណាស់តារាសម្ដែងរូបស្រស់រូបនេះនាងទៅតែបានជួបលោកស្វាត់ជាលើកដំបូងក្នុងបទញាក់មួយបទនោះ ហើយទោះជានាងមានបទពិសោធន៍នឹងអាយុតិចជាងលោកអុកញ៉ាសវត្តក្តីតែការសម្ដែងដោយរលូនខណៈដែលមុននេះនាងធ្លាប់ថតអឹមវីបទរបស់លោកឆែវរៈយុទ្ធមើលហើយជីគូម៉ានិងសកុនធារយុជាដើមនាងថាក្រៅពីចេញសម្ដែងខារ៉ាអូខេនោះថ្មីៗនេះនាងក៏ទៅតែទទួលបានការថតស្ពតឲ្យធនាគារមួយចំនួនផងដែរ ចាន់មនីរស្មីមានអាយុ23ឆ្នាំកំពុងមួយម៉ែត68និងទម្ងន់46គីឡូក្រាមអតីតហ្វ្រេស៊ីកាលពីឆ្នាំ2016នេះផ្ដើមអាជីពសិល្បៈដំបូងកាលពីឆ្នាំ2014ដោយកាលនោះនាងគឺជាអ្នករាំក្រោយមកក៏វិវត្តមកជាតារាម៉ូដែលនិងសម្ដែងតែម្ដងប្រភពបានឲ្យដឹងថាចាន់មនីរស្មីទំនងមិនមែន មានបេះដូងនៅទំនេរនោះទេព្រោះកន្លងមកគេធ្លាប់ឃើញនាងស្និទ្ធស្នាលជាមួយនឹងប្រុសក្មេងម្នាក់ដូចជាគូស្នេហ៍ខណៈដែលខ្លះសង្ស័យថានាងគឺជាកូនកាត់បរទេសទើបសម្រស់ស្រដៀងតារាប្រទេសជិតខាងកញ្ញាឈឹមច័ន្ទមនីរស្មីអះអាងថានាងគ្មានសង្សារឡើយពលគឺបេះដូងនៅទំនេរអត់ទាន់មានម្ចាស់ចិត្តនោះទេដោយឡែករឿងគេសង្ស័យថានាងគឺជាកូនកាត់បរទេសនោះនាងឆ្លើយថាណូនឹងថារូបនាងគឺជាកូនខ្មែរសុទ្ធសាធអត់មានកាត់ទៅខាងណាន
ដែលអាចធ្វើជាពិធីការនីមួយរូបនាពេលអនាគតតែពេលនេះអត់ទាន់ជាពិធីការនីមួយរូបនាពេលអនាគតតែពេលនេះអត់ទាន់ជាពិធីការនីមួយរូបនាពេលអនាគតតែពេលនេះអត់ទាន់ជាពិធីការនីមួយរូបនាពេលអនាគតតែពេលនេះអត់ទាន់ជាពិធីការនីមួយរូបនាពេលអនាគតតែពេលនេះអត់ទាន់ជាពិធីការនីមួយរូបនាពេលអនាគតតែពេលនេះអត់ទាន់ជាពិធីការនីមួយរូបនាពេលអនាគតតែពេលនេះអត់ទាន់ជាពិធីការនីមួយរូបនាពេលអនាគតតែពេលនេះអត់ទាន់ជាពិធីការនីមួយរូបនាពេលអនាគតតែពេល
chơi nị dây bàn lò nơi lời. Hãy ní nơi trời cả bên lĩa bên thảm tiền.